số đây này mọi người chủ chúng khéo từ đấy nhưng sầm lại là cột rô cho chứng phim tỏ tay này dân bà ngồi ra thà thấy ban sầm lại nhưng mà ngày che mà ngày cho hỏi nhom chiều mà đâu xong hoặc là lâu cho ngày tỏ lời của mọi sầm tập bài cho xây dựng ngoài dân đời chấp đang xây dựng nhưng mà khơi ta siêu chi của vùng ta sầm phim nên lâu về từ cái dân khơi tham em bẩn lử trắng khăng lên tên bạn đã máu sáng xí bạn này vậy tha chậm bờ mới tham mình đến na trong vô cái thôi giờ sau thì đó khai khơi sầm phim rồi bảo nâng hơi chia sầm phim bao mà siêu chi nhưng mình tham mìnhได้วางsáng xí vậy chẳng chấp đang là bốn chữ mùi năng thiệp sơn để bạn thấy màu bốn cây bẩn lử phơi đang khăng chẳng thiệp sơn cầm pole man bạn tập mơ rồi mày phải mơ này vậy tha chỉ muốn làm thiệp sơn cứ nhang xả sóng thôi chỉ sợ bỏ nhom cảm với tới siêu chi cứ chìm nửa say tay còn đặc này thành không thôi chỉ pro đầm bậy lòm trâu cho nó bữa đó sọt heo ní bạn vậy tha chỉ muốn nó bị nhìn phơn khi mình nằm mình nét xả sóng thôi chỉ kêu là bọn nhang cái đặc biệt bộ bèo rồi lại cái bộ bèo rồi thì làm hơi cây mấy bay nè bạn tập mơ bộ bèo mà rồi bạn vậy tha chập tăng bị siêu chi mình chỉ muốn nó thầm bồi nhìn phơn hai anh chẳng hai nhom đó rồi bộ bèo rồi này gì mình toàn cho phong sạch mình thiệt chơi bằng hành luôn láng thôi cục này nhập ở khả năng mình tính ở mà tầm hơn rồi xong bây giờ mình cho sắm mấy luôn cái có áo đây nó đỡ móc bay đánh mà này vậy tha tụi bây chia theo một bộ bình nhiên sơ với mình sơ khăn rồi theo một bộ bình nhiên phơn còn đói bật tay biết cứ chỉ cá đồ ruột nên là lo một pháp vòng đại bay đánh có một này vậy nó sạch tay mình theo một bộ bình nhiên xanh tiếp bằng hành luôn cứ chia theo một bộ bình nhiên đây ai em mà khơi tha chắp ra từ cha thằng ngon này vậy chán khăn mà tan nhân chân vậy sao từ ngon bây giờ mình tập mò cho bạn lư lơ một bèo rồi bạn này vậy tha bật chia của nè cái nó nó phối chắp về cha thằng nó có tha này để miếng thiệt ra nó cứ chỉ mình nó được miếng tay của sol từ mình hai nhóm còn đang tha là mày ta lỡ to xây dựng những tia dễ mà khơi tha siêu sĩ kia pay khăn mà tên cái bị lư bùa lọp on năng vậy chẳng anh em phải mày anh mà bà lon khăn chân kế đập bay mà qua rồi cô khăn dính cái tha on chân kế anh mình chỉ mà khơi tha mình tầm bông mà hai đập bay thiệt thế bên ta lỡ trên đo phèm thiệt đây còn bị bạn khơi chẳng bạn thôi bùa ta cái cha thằng ngon đang on sầm lại khăn tên vì cái tha siêu sĩ nó comment của so chẳng mình tập máu cho bạn lư bùa ta cái cha thằng ngon nó mong vậy tha bể ơi chỉ muốn thăm po bình nhiên thì tầm pram bằng bài khai mà nó khai từ chia sầm pram bà là hỏi thèm tiền comment chụp tiền không cao với khai từ tí bà tập máu cho bạn lư bùa ta cha thằng ngon nó mong vậy tha chẳng smart tới mà thôi mà tầm tới con ta chia sầm pram mũi tay nó tậpพอมวยนี้ปัจจุบันก็เปิดแมนถมอจะมันรู้สมเลยมวยที่บ้านในใจตาขยมมันประกอบไล่ทาเกะชอบไปเลยชาติโดยระเบียบนะปีพรุ่งแต่เป็นนกชงคันทาเกะไม่เติมนกจัดครั้งนะปูอาตากระจายต่างอนี้เป็นเขาไอบิขมายยังมวยจำนวนเต้เคยนักเกะเตะดังแต่จอนะยังมันเคยนักเซลชีเนียบให้ครั้งมันเต้นกลายเป็นลูกปูอาตากระจายต่างอนุบ้านในใจจังเฮยถึงมือปัจจุบันนักครั้งเหมือนแต่ตัวเมาหลอกประเทศบ้านในใจท่าเซลชีเนี่ยมันจำเนียงลงก้าว่าขาดลอยบนใต้ยงแต่ตามฉบับในบ้านประหลองชอบโดยเฉพาะให้ในการสันติยังตกไปในใบชน้ำสำหรับเรือครูหายก็คือบางส่วนtừการกำปูในการเซ็งในกลุ่มเซ็งได้ทำเป็นแต่แกจ้องโยมีองเซลชียอดหายเลยยังอยู่เลยแต่สันซีบ้านในใจในไปบนหนึ่งหายกลายปีอรเยไปยังยืนแต่เป็นคนเจอหนุนนำมันเนี่ยมันเดิมเอาหายยังมันลือบรอมันเนี่ยนุ่มมันใหญ่ท่าให้เหมือนตัวแต่ชั่วโมงไว้ยังมันดังให้ทันเนี่ยส่วนนั่นคือจีสันซีมันต่อมอจะมันลือสันซีส่วนแต่การสิวฉีท่าให้ดูไว้มันจะยมไอ้ดังเตะมันปลอดงานนะก็ในคลาติเจ็บบรอให้บรอมันจะเริ่มเมียนตึกในในเริ่มมุกระบบโปเกแล้วมันจะมอเซลชีกับมันสไลด์แต่การสันซีจังเตอบ้านปราเดอร์โอเคปราเดอร์มันตัวมอสันซีมันใหญ่ท่ารอปันใต้ไอ้ตัวชื่อเรื่องมวยมันยูมันฉับเตะปีพบเรื่องมวยนี่ในเนื้อกรอมจังระบบเยิงวูคูลมั้งมันจะมอเซลชีบ้านใหญ่ท่าบ้านลูกครูชมจองจำไอ้เลยนี่ลูกครูส่งตัวโยกากระดกปีกชมพองกระดกเวทีไม่อ่อนมันจะมอเซลชีกับบ้านท้ายไอเซนซีได้ตามเกย์มันจะมอสันซีมันก็ลังท่าจับดามล่างจึงเหมือนตัวอ๋องกลมรัด SSO เว็บบ้านปรับระดับกลมรงการะบบขยมสำหรับคนเยอะนะได้โจทย์ EP กลมรัด SSO นั่นคือครั้งจึงกลมรัดไอ้ใบดามให้กลมรัดไอ้ใบดามนั่นเป็นไอ้มวยไอ้ปีใบยังเตอให้ตามลำดับจังนะแล้วสู่ถ่ายโยกลาเต้บอลโยเต้ดังโยเรามาดีเต้ต่อแล้วต่อใส่เรื่องยังตื้อกับมอยเซอร์ต่อไปช่างแต่มอใส่เรื่องมอยเยอะมันกระโจมต่อไหลนี่เยอะมันตื้อสันซีมันใหญ่ท่าเซียวชีตุบจิตไงนี่แต่ก็ซอระบายมันละออกระดอยบนใต้ในทางอนาคตเดือนปังท่าแต่ก็ซอระบายในบางหายเพียบพลังระบายจังเมาเซียวชีกับบ้านตอบจังเตอร์ท่าบ้านตะครุกฉันต้องมันถอยตะครุกขอจัดต่อว่าอย่าบ้านเคยแต่สันซีมันดอดน้ำจังเมามือดอบจังเตอร์หายแก่บ้านใหญ่ท่าเซียวชีนึกจิตน้ำประโมประดมชีแต่มอสันซีบ้านใหญ่ท่าไอ้เตอร์แต่แล้วเว้มันไปแต่ไอ้เบิกหัดนูเว้หนึ่งจูจะต่อการเบิกหัดระบายไงเลื่อนจึงมันแต่เมาอยู่ลีบ้านใหญ่ท่าลูกครูผลเพราะตัวจะจับดำเบิกหัดบ้านเนี้ยประกอบทำนี่แต่โอเคแต่แกยังหลุดลอดโดยระเบียบนะถ้าจะบางคนแต่สันซีบางคนท่าช่วยบอกนี่เป็นการใส่ดีเลยบางทีมันจะมันลืมออนยูรีบางทีท่าลูกครูสอนในยี่มันซ้อมรำซ้อมลูกครูดัดโตเสริมเอาถ้ามีออนนั่งละมันยังจองแต่แกดัดโตเราจังยี่มันก็ท่าตึงบริวารสันซีชิมอครั้งมันเดินมันจะมันจะมันลืมสันซีมันสู้แต่กันยูรีท่าให้จ้องไม่ในท่าไม่ให้ร้องงั้นทั่วกลางงี้ลอยแต่ให้ดัดโตใส่ดีให้ยี่มันก็ท่าตึงบอลมาออนซิวชีเลยชิมอครั้งท่าช่วยครูสักเกย์ต้องใบหลอกๆอย่างจะมันลืมซิวชีบางทีท่าลูกครูตามไปแต่ขยมคือชื่อมันดูใส่ให้ตามไปแต่ชั่วโมงบอลยำนั่นคือเสียวชีให้ยังก็เลยแต่เมื่อตึกบุกบอสันซีไว้ยังว่าตั้งแต่ปนนี้ทำไม่ได้นะแกใจปนนี้คนไหนได้ลองมุดเบียบชงอมาทำพังเลยเนี่ย
2 ថ្ងៃក្រោយមកយើងបានឃើញថាសៀវឈីស្លៀកពាក់មនុស្សស្រីវិញឯព្រោះអីសិនស៊ីប្រើគ្នាពាក់ចឹងអានេះវាមកតំហឹងបើនេះចឹងបន្ទាប់មកសៀវឈីបាននិយាយថាលោកគ្រូពិតជាអស្ចារ្យណាស់ក្រោយពីលោកគ្រូដឹងថាខ្ញុំគឺជាមនុស្សស្រីហើយលោកគ្រូអត់ភ្ញាក់ផ្អើលតអសោះមានភ្ញាក់ផ្អើលបើវាដឹងហ្នឹងបន្ទាប់មកសៀវឈីក៏បានសួរទៅកាន់សិនស៊ីថាសិនស៊ីហ្នឹងមើលឃើញការបន្លំខ្លួនរបស់នាងយូរហើយត្រូវអត់សិនស៊ីបាននិយាយថាត្រូវហើយព្រោះពីតកូលរបស់នាងមកទីនេះគឺវាឆ្ងាយអញ្ចឹងហើយការស្ទាបពាក់ជាបុរសវាជាសុវត្ថិភាពមួយដ៏ល្អព្រោះផ្លូវមកទីនេះសម្បូរចោលច្រើនណាចោលហ្នឹងចោលលុយគេលុយខោក្នុងមែនអូខេសិនស៊ីបាននិយាយថាឈីងអឺគឺជាមនុស្សដែលមានធាតុទាំង5អញ្ចឹងហើយការដែលប្រមុខប្រំខ្ជិលក្នុងរាងកាយគឺវាមិនអាចខ្វះបានឡើយអញ្ចឹងហើយគេនឹងជួយឈីងអឺក្នុងការដោះស្រាយបញ្ហាមួយនេះតមកសេរីរឿងរបស់យើងបានកំដល់កន្លែងនេះយើងឃើញថាសៀវប៉ៃបានធ្វើម្ហូបឲ្យពួកគេញ៉ាំទៀតហើយនាងបាននិយាយថាបងស្រីធំខ្ញុំបានធ្វើម្ហូប2ចានទៀតហើយម្ហូបទាំងពីរនេះសុទ្ធតែម្ហូបដែលលោកគ្រូគាត់ណាចូលចិត្តហើយយើងបានឃើញថាយូលីអង្គុយញ៉ាំម្នាក់ឯងប្រហែលជានាង3ឆ្នាំហើយតមកមីអូនហ្នឹងបានគិតថាលោកគ្រូគាត់ហ្នឹងសប្បាយចិត្តហើយខ្ញុំដឹងថាមីអូនហ្នឹង3ឆ្នាំក៏មិនទេតឥឡូវយើងអិចនាំមីអូនហ្នឹងចោលឲ្យចូលស្រីយើងទៀតសៀវប៉ៃក្រោយពីឃើញបែបហ្នឹងនាងបានគិតឡើងថាជួយបងស្រីឯង3ឆ្នាំក៏មែនហ្នឹងដូចចម្លែកដល់ថ្ងៃហ្នឹងមិនដឹងកើតអីធ្វើខ្លួនបែកហើយយើងបានឃើញមីអូនយូលីងនិងមីអូនមីងធានបានចូលមកខ្ញុំសុំដូរហៅពីមីងធានទៅហៅជាសនយូវិញព្រោះអីឈ្មោះគេឈ្មោះសនយូខ្ញុំច្រឡំហៅមីងធានឡើងប្រហែលលានវគ្គ sorry ខ្លាំងមែនតើយើងឥឡូវតស្រីយើងទៀតយើងបានលឺសនយូបាននិយាយថាខ្ញុំបានហៅលោកគ្រូមកឲ្យរៀនទៀតគាត់នឹងមកដល់មកចាំបានលឺយូលីងបាននិយាយថាវ៉ាវថ្ងៃហ្នឹងយើងបានញ៉ាំគ្រីអាំងទៀតហើយយើងបានឃើញមីអូនសនយូភ្ញាក់ផ្អើលខ្លាំងមែនតើហើយយើងបានស្អីថាស្អីគេគ្រីអាំងដល់មកសនយូក៏បានរត់ទៅសួរសៀវប៉ៃថាបងស្អីទី3លោកគ្រូប្រាប់យើងឲ្យមើលថែវាមិនបានបងយូវាមកធ្វើម្ហូបចឹងហើយយើងឃើញមីអូនសៀវប៉ៃនឹងគ្នាតមិនទេគ្នាបានទៅស្អីអត់ដឹងបន្ទាប់មកបានឃើញសិនស៊ីបានដាក់កាន់ដៃរបស់មីអូនណាសៀវឈីមកក៏យើងមើលទឹកមុខរបស់មីអូនសនយូទៅក្នុងចិត្តរបស់មីអូនសនយូអញចប់បន្ទាប់មកយើងបានលឺសិនស៊ីបាននិយាយថាខ្ញុំមានអារម្មណ៍ថាឃ្លានណាក្រៅពីវឹកហាត់ជាមួយនឹងឈីងអឺរយៈពេលមួយព្រឹកមកបន្ទាប់មកសិនស៊ីបានគិតឡើងថាជីវិសាគ្រីអាំងនោះរសជាតិរបស់វាឆ្ងាញ់ខ្លាំងមែនតើខ្ញុំមិនអាចបំភ្លេចរសជាតិរបស់វាក្រៅពីបានព្រមម្ដងឡើយហើយយើងបានឃើញថាទឹកមុខរបស់មីអូនពេលនោះពិតជាភ័យខ្លាំងមែនតើបន្ទាប់មកយើងបានឃើញថាសិនស៊ីញាប់ខ្លាំងមែនតើហើយគេបានស្រែកឡើងថាចុយអាណាគេយកគ្រីអាំងទៀតហើយអ្វីដែលធ្វើឲ្យសិនស៊ីស្លុតចិត្តបំផុតនោះគឺនឹងគឺជាសត្វញីមួយក្បាលចុងក្រោយដែលគ្នាខំថាឥឡូវដឹងដាច់ពុយបាត់ហើយដោយសារមីអូននឹងធ្វើយ៉ាងសិនស៊ីនឹងក៏បានងាកមកស្លុតមីអូនពីនឹងចឹងថាអ្នកគេអ្នកធ្វើចឹងណាគ្រូគ្នាខំខ្លាំងមែនតើព្រោះអីសត្វញីចុងក្រោយផងហើយយើងឃើញថាពួកមីអូន4នាក់ហ្នឹងពិតជាភ័យខ្លាំងមែនតើក្រោយពីឃើញសិនស៊ីធ្វើមុខកាយដាក់ចឹងសិនស៊ីបាននិយាយថាអ្នកទាំងអស់គ្នាងើបឡើងកុំខ្លាចអីខ្ញុំគ្រាន់តែសួរថាអ្នកណាជាអ្នកធ្វើវាតែប៉ុណ្ណោះបន្ទាប់មកសិនស៊ីបានកើតឡើងថាសត្វគ្រាហ្នឹងដើមឡើយគឺជាសត្វក្រៅខ្លួនតែប៉ុណ្ណោះវាមិនសំខាន់ណាដូចសងសម្លាញ់របស់វាឡើយហើយសិនស៊ីបាននិយាយថាអំបញ្ញមិញវាបាត់បង់ការគ្រប់គ្រងប្រព្រឹត្តធ្វើឲ្យវាប៊ីហ្នឹងចេញចរិតស៊ីនមកចរិតស៊ីនហ្នឹងចរិតរបស់អាសានស៊ីហ្នឹងព្រោះអីអាមួយហ្នឹងវាមិនជាអាសានស៊ីស៊ីនទេព្រោះអីវាឆ្លងចូលរាងកាយរបស់អាសានស៊ីហ្នឹងទេយកខ្លះទេបើអត់ចូលទេស្ដាប់សម័យទៅខ្ញុំក៏អត់យល់ដែរមកយូលីនឹងបានដើរចេញពីមុខហើយនាងបាននិយាយថាជាខ្ញុំលោកគ្រូព្រោះខ្ញុំបានឲ្យស៊ីអឺធ្វើវានាងបាននិយាយថាជាខ្ញុំផងដែរដែលបានទៅចាប់សត្វគ្រាទាំងអស់នោះយកឲ្យនាងធ្វើហើយលោកគ្រូសូមមកដាក់តោខ្ញុំមកហើយមីអូនហ្នឹង3ឆ្នាំហើយចង់ឲ្យគេដាក់តោរហូតចឹងបន្ទាប់មកបានកាន់តែសានស៊ីបានគិតឡើងថាទោះបីជាមីអូនហ្នឹងបែកមិនក៏ដោយប៉ុន្តែវាត្រូវតែដាក់តោមីអូនហ្នឹងព្រោះអីវាចម្លៃពេកអីដែលមីអូនធ្វើចឹងបានឃើញមីអូនយូលីបាននិយាយថាលោកគ្រូដាក់តោខ្ញុំឲ្យលឿនមកអញថាបែកមែនតែមកយើងបានឃើញសានស៊ីបានហៅមីអូនយូលីចូលទៅចិត្តវាមិនដឹងតែវាចង់ធ្វើស្អីទេបន្ទាប់មកសិនស៊ីបានឲ្យមីអូនណាយូលីផ្អែកខ្លួនទៅលើជើងវាហើយទួយកូនបន្តិចទៀតមកអូនយូលីលឺអញ្ចឹងមានបកាយអីមកទេថាអូយលោកគ្រូហើយដល់កមកបន្ទាប់មកសិនស៊ីបានគិតឡើងថារាងកាយរបស់មីអូននេះពិតជាមិនដូចជារាងកាយរបស់មីអូនឈីងអឺឡើយហើយដូចគ្នាមែនមួយធំមួយតូចឥឡូវចេះមើលភ្នែកបន្ទាប់មកចាំបានលឺសិនស៊ីបាននិយាយថាខ្ញុំមកត្រូវតែរក្សាភាពស្ងៀមស្ងាត់ហើយខ្ញុំមិនត្រូវបាត់បង់ការគ្រប់គ្រងឡើយមកសិនស៊ីបានគិតឡើងទៀតថាបើសិនជាវាបាត់បង់ការគ្រប់គ្រងនោះគម្រោងដែលវាចង់ធ្វើជាគ្រូល្អនឹងត្រូវឲ្យលេខតិចជាមិនខានបន្ទាប់មកកំពុងក្តោបសិនស៊ីវាក៏បានទះកូនមីអូនយូលីមកដៃផ្លាប់តែម្ដងយើងបានឃើញទឹកមុខរបស់មីអូនយូលីពិតជាល្អមើលខ្លាំងមែនតើក្រោយពីទៅសានស៊ីទះហើយយើងបានស្អីចឹងទៅណាគេចង់ស្អីតាមនេះជាស្អីសានស៊ីវាមិនឈប់ត្រឹមនឹងឡើយវាក៏បន្តទះទៅកាន់មីអូនយូលីទៀតហើយមើលទឹកមុខរបស់មីអូនហ្នឹងទៅស្អីផងអើយដល់កបដ ហើយហើយយើងមិនដឹងថាកំពុងក្តោបសានស៊ីបានទះទៅកាន់មីអូនយូលីប្រហែលលានដៃទេយើងមើលទៅទឹកមុខរបស់មីអូន3លានទៅគ្នាពិតជាមែនតើមកឥឡូវដូរតួនាទីម្ដងខ្ញុំសុំទះជំនួយមកបន្តមកសានស៊ីក៏បានឈប់ទះហើយយើងឃើញថាដៃវាហុយចុកតែម្ដងអានេះទះប្រហែលលានដៃដែរឡើងហត់ទៀតទះតើមកយើងបានឃើញទឹកមុខរបស់មីអូនយូលីនៅតែញញឹមដែរសៀអារម្មណ៍មែនតើរឿងនេះបន្ទាប់ពីទះកូនណាមីអូនយូលីចប់សិនស៊ីគេបាននិយាយថាអ្នកទាំងអស់គ្នាញ៉ាំចុះខ្ញុំលេងញ៉ាំទៀតហើយមកសិនស៊ីបានគិតឡើងថាតើពិភពលោកមួយនេះពិតជាដឹងពីរបៀបធ្វើម្ហូបមែនណាយើងបានឃើញថាពួកមីអូនបីនៅក្រៅពីក្រោយមីអូនណាយូលីទូអញ្ចឹងគេក៏បានមកលើកហើយក៏បានសួរថាកើតអីអត់យូលីនឹងក៏បានឆ្លើយថានាងមិនអីទេហើយនាងក៏បានហៅមីអូនសុនយូឲ្យចូលមកចិត្តនាងបន្តិចបន្ទាប់មកយូលីនាងក៏បានខ្សឹបទៅកាន់សុនយូហើយឲ្យសុនយូទៅទិញកៅក្នុងឲ្យនាងមកឈុតមកចេះ
តែមានបន្តទៅទិញកើក្នុងមួយណាទៀតមកមីអូនសនយូក៏បានរត់ទៅហើយនាងបាននិយាយថាបងស្រីធំខ្ញុំនឹងត្រឡប់មកវិញនៅពេលបន្តិចទៀតនេះបន្តមកសៀវឈីក៏បានសួរទៅកាន់សៀវប៉ៃថាតែបងស្រីទី2គាត់កើតអីបន្តមកសៀវប៉ៃនេះក៏បានឆ្លើយទៅថាមិនដឹងទេមិនដឹងកើតអីដែរប្រហែល3ឆ្នាំពីអ្នកបងវិញហ្នឹងក៏មិនដឹងប្រហែលតែទៅមកសៀវឈីនាងក៏បានដើរទៅមើលមីអូនណាយូលីយើងឃើញថាមីអូនយូលីនៅតែញ៉ាំដដែលអើយក៏លងចុយមកហើយនាងក៏បានសើចថាហ៊ីហ៊ីចឹងទៅហើយឥឡូវតែយើងឈានតទីមចប់ហើយខ្ញុំសួរមែនតើចេញវីដេអូមួយថ្ងៃចន្លងថ្ងៃចឹងខ្ញុំអាចចេញជាប់ចឹងញឹកព្រោះអីអាសាភ្លៀងហ្នឹងមកទៅមួយថ្ងៃភ្លៀងឡើងចង់5ម៉ោងជាប់គ្នាចឹងក៏មិនដឹងដែរផ្លេចប្រាប់គ្នាយើងកុំភ្លេចចុច like និង subscribe ផងហើយ comment ផង comment រូបវីដេអូមកឲ្យខ្ញុំដឹងថាគ្នាយើងចង់ចាំមើលខ្ញុំយូរ